លោកអ្នកស្ដាប់រាល់ជាទីមេត្រីនៅថ្ងៃច័ន្ទ14កើតខែបោះឆ្នាំជូតទោស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី28ខែធ្នូឆ្នាំ2020នេះពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថានានានៅក្នុងវត្តប្រាសាទស្រះកណាខ្ចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដែលឡែកនៅក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តកំពង់ចាមពុទ្ធបរិស័ទអញ្
ដែលកំពុងតែជួបការខ្វះខាតដែកស៊ីម៉ងខ្សាច់និងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះដៃជគុណអយុធដំលោកជំទាវលោកលោកស្រីនិងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុននៅក្នុងអារាមមួយនេះមានគោលការណ៍បីយ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាង ដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសោជ្ជយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ